ធម្មជាតិតាក់តែងបងប្អូនគឺមើលធម្មជាតិតាក់តែងតាក់តែងមកមនុស្សសត្វរុក្ខជាតិសត្វមានសម្រស់ឬរៀងខ្លួនរុក្ខជាតិផ្កាអីទៅបីជាតូចតូចពេលខ្លះយើងថារុក្ខជាតិតូចគ្មានតម្លៃអីតែដល់ពេលយើងមើលមែនតើតូចវាមានស្អាតបែបណាតូចវាអញ្ចឹងទៅធំស្អាតបែបធំអញ្ចឹងទៅអាហ្នឹងវាខុសពីរុក្ខជាតិធម្មតាមួយគឺវាបងថាបើយើងប៉ះស្លឹកវាក្តោបបងប្អូនធ្វើឲ្យស្លឹកវាលកើអញ្ចឹងណាមើលខ្ញុំធ្វើបងប្អូនមើលជាមើលជាមួយស្លឹកនេះយើងប៉ះវាទៅវាក្តោបហើយនេះវាក្តោបអញ្ចឹងជាមួយស្លឹកខាងនេះវាចាប់ដើមទៅតិចតិចដែរជាមួយប៉ះវាតិចទៅវាក្តោបប៉ះណាវាក្តោបអាហ្នឹងប៉ះទាំងអស់វាក្តោបទាំងអស់អញ្ចឹងមើលនេះអាហ្នឹងថាការខ្លោបបណ្ដាំខ្លោបឃើញការមានការខ្ញុំថាមើលតែដើមថាដើមខ្លោបហ្នឹងណែជាមួយជាមួយស្លឹកវិញហ្នឹងបងប្អូនខ្ញុំប៉ះវាទៅវានឹងក្តោបហ្នឹងប៉ះទៅវាក្តោបទៅណាអញ្ចឹងធម្មជាតិវាតូចតូចមែនតែមើលទៅសម្រស់វាអស់ព្រោះដែរណាយ៉ាងវាដែរអាទីទៅវាដល់ក្នុងស្មៅស្មៅស្មៅទីមានស្មៅជាមស្មៅអញ្ចឹងទៅ